លោកអុកញ៉ារៀបចំគ្រឿងសត្រាវុធនិងផ្លាស់សម្លៀកបំពាក់រួចហើយកងទ័ពក៏ស្រែកហូកញ្ជ្រៀវ3ដងដើម្បីប្រសិទ្ធពរជ័យហើយចេញដំណើរយ៉ាងស្ងាត់ស្ងៀមឆ្ពោះទៅរកទិសដៅតាមឯកសារបញ្ជាក់យ៉ាងច្បាស់ថានៅពេលដែលកងទ័ពស្នេហាជាតិខ្មែររបស់យើងធ្វើដំណើរចិត្តទៅដល់ជំរំចៅយួនអង្គបូដែលតាំងនៅក្នុងបរិវេណវត្តភ្នោដងនោះស្រាប់តែមេឃមីងងឹតខ្យល់ព្យុះបក់បោកយ៉ាងខ្លាំងរន្ទះបាញ់ក៏ក្រើកព្រឹទ្ធពីលៀង3មេយ៉ាងធំបង្អុលចុះមកទាំងកណ្ដាលខែប្រាំងក្តៅហួតហែងហាក់ដូចជាបារមីនៃព្រះអង្គវត្តភ្នោដងដាក់បណ្ដាសាដល់ពួកចៅភ្លន់ទឹកដីដែលចូលជន់ឈ្លីវត្តអារាមដុតបំផ្លាញព្រះពុទ្ធសាសនាជាទីគោរពរបស់ខ្មែរយើងលោកអុកញ៉ាមិនទុកពេលឲ្យចៅយួនដឹងខ្លួនទាន់ឡើយគាត់ក៏បញ្ជាទ័ពឲ្យវាយលុកជាបន្ទាន់ទ័ពយួនដែលកំពុងតែស្រវឹងដេកដួលគោជើងដោយសត្វធាតនោះក្រឡេកឃើញទ័ពខ្មែររត់សម្រុកចូលទៅក៏ខំក្រោកប្រវេប្រវាចាប់អាវុធប្រយុទ្ធតទល់ទាំងប្រថុយស្បែកចំណែកមេទ័ពអង្គបូវិញឃើញទីហ៊ានខ្មែរបញ្ចេញអាកប្បកិរិយាអង់អាចកាប់សម្លាប់ពលសេនារបស់វាស្លាប់ដោយគេហាលឈាមហូរឆ្អាបហួងស្ទើរទប់កំអួតពំបាននោះក៏ភ័យស្លាំងមុខស្វាងស្រាមួយរំពេចលោកមើនឯកនិងតាម៉ងមិនបងអង្ដៃឲ្យខាតពេលទេគេនាំគ្នាបង្ហើរផ្លែដាវដំមុតកាត់ផ្ដាច់ក្បាលចៅយួនពីមួយទៅមួយរាប់កន្លះថ្ងៃស្ទើរមិនអស់មេទ័ពរបស់អង្គបូក្រឡេកឃើញមើនឯកសាហាវដូចខ្លាត្រូវរបួសក៏ហូតដាវហក់ផ្លោតពីចម្ងាយហើយយាកាប់វឹបវឹបពុំបងអង្ដៃដើម្បីប្រឡាយមេទ័ពខ្មែរដល់កំពូលនេះតាម៉ងក្រឡេកឃើញទាន់លោតវឹងពីចម្ងាយយាដាវបញ្ឆោតឆ្វេងកាប់ស្ដាំវឹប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 ពីដងផ្ទួនផ្ទួនគ្នាដងខ្លួនមេទ័ពរងអង្គបូត្រូវដាច់ជាពីរកំណាត់ស្លាប់តៃហោងភ្លាមភ្លាមមួយរំពេចអង្គបូក្រឡេកឃើញមេទ័ពរងស្លាប់ដូចសត្វពន្លត់យ៉ាងនេះភ័យញ័រខ្លួនរត់ឆ្លេឆ្លាបំរងរកច្រកដាក់មេផាយប្រះអាយុតែលោកចៅវាយគុយក្រឡេកឃើញទាន់ក៏ស្ទុះវឹងដេញតាមពីក្រោយអង្គបូយល់ស្ថានភាពធ្ងន់ពាប់ដែលពុំអាចរំដោះខ្លួនរួចក៏បែរមុខបញ្ចេញចង្កូមកាចសាហាវដាក់លោកអុកញ៉ាហើយយាដាវក្រវីវិលខ្ញាល់កាប់ផ្ទួនផ្ទួនឥតឈប់ឈរលោកអុកញ៉ាបញ្ចេញក្បាច់យុទ្ធសាស្ត្ររហ័សដោយភ្នែកបន្ទោរក្រវីដាវឃើញតែពន្លឺសព្រាតព្រាតបង្ខំឲ្យមេតបយួនលោតកិច្ចវក់វីហត់កុកឃូដោះដង្ហើមស្ទើរពុំដល់គ្នាដោយពុំអាចទប់ទល់នឹងកម្លាំងដាវរបស់លោកអុកញ៉ាបានមេតបយួនត្រជាសក៏រត់បោះពួយលឿនស្លាវសំដៅទៅមុខព្រះវិហារតែទោះជាយ៉ាងណាក៏ប្រមុខខេត្តព្រះត្រពាំងមិនអនុញ្ញាតឲ្យវារត់រួចជាដាច់ខាតលោកប្រញាប់រត់វឹងតាមពីក្រោយហើយយាដាវកាប់វឹបវឹបត្រូវស្មាអង្គបូដាច់សាច់ហូរឈាមក៏ខ្លាក់ដូចអាក៏មាត់ជន់អសិរពឹសឈឺចាប់ខ្លាំងណាស់ក៏ងាកមកចាក់តបតទាំងកំរោល4ជ្រុងលោកអុកញ៉ាឃើញខ្លាចង្គមវិលកំពុងតែត្រដកខ្យល់រកស្លាប់ក៏ប្រញាប់លោតហក់ថយក្រោយមួយជំហានយាដាវកាប់ពីក្រោយរះឡើងលើកាត់យកដៃឆ្វេងមួយជំហៀងរបស់មេតបភ្លន់ទឹកដីបណ្ដាលឲ្យវាឈឺចុកចាប់ស្រែករោរំពងអាកាសអង្គបូក្តៅចិត្តណាស់ស្ទុះចូលចាក់អុកញ៉ាទាំងទទឹងទឹះតែវីរៈបរោះខ្មែរកិច្ចផុតហើយវត្តសងមួយដាវខ្វាច់ចំឆ្អឹងជំនីរបស់វាបណ្ដាលឲ្យធ្លីពោះវៀនធាក់ជើងញ័រទៅត្រឹកប្រកាច់ស្លាប់យ៉ាងដង្ហក់រោគស្រែកមួយម៉ាត់ក៏មិនទាន់ផងលោកអុកញ៉ាអោនកាត់ក្បាលអាមេចៅឆ្លៀនពៀនរួចបោះជំហានបំរុងនឹងវិលត្រឡប់ទៅរកកងទ័ពជាតិវិញស្រាប់តែឮសូរសន្ធឹកខ្យល់បក់វូវូមកពីក្រោយពេលគាត់ក្រឡេកទៅឃើញទីហ៊ានយួនម្នាក់កាន់ដាវសស្ញាចហក់ពីចម្ងាយតម្រង់ចាក់គាត់បំរុងទំលីផ្ទៀងទ្រូងដើម្បីសងសឹកជំនួសគ្នាវិញតែលោកអុកញ៉ារហ័សណាស់គាត់ផ្ដួលខ្លួនប្រមៀល2-3ត្រឡប់រួចក្រោកឈរឡើងកាប់សងវិញពុំបងអង្ដៃបង្ខំឲ្យទីហ៊ានយួនចងរៃត្រូវរបួសឈាមហូរចូលខ្លួនទុនជង្គង់ដួលស្លាប់ទាំងបិទភ្នែកមិនចិត្តលោកមើនឯកនិងតាម៉ងនាំទ័ពវីប្រហាចៅយួនស្លាប់នឹងរត់ប្រាស់អាយុអស់ហើយក្រឡេករោគចៅវាយនីក្នុងទីសមរភូមិពុំឃើញគាត់ព្រួយបារម្ភក្នុងចិត្តណាស់បញ្ជាទ័ពឲ្យនាំគ្នាស្កាត់រោគជាបន្ទាន់លុះទៅដល់មុខព្រះវិហារស្រាប់តែក្រឡេកឃើញគាត់កំពុងតែជួក្បាលមេទ័ពអង្គបូជូតផ្លែដាវដែលប្រឡាក់ឈាមញាត់ចូលទៅក្នុងស្រោមហើយងាកមកញញឹមពព្រីដាក់ពលទីហ៊ានទាំងអស់គ្នា
ជោគជ័យដ៏ត្រចះត្រចង់នេះបង្កើនស្មារតីកងទ័ពខ្មែរស្នេហាជាតិឲ្យមានសន្ទុះចិត្តអង់អាចក្លាហានមួយកម្រិតទៀតដើម្បីវាបណ្ដេញក្បាលពួកចោរប្លន់ប្រទេសជាតិមាតុភូមិឲ្យចេញផុតពីទឹកដីខ្មែរកងទ័ពជាតិមកជួបជុំគ្នាអស់ហើយស្រែកជ័យខុមួយឃ្លាបានបន្លឺឡើងយ៉ាងកងរំពងជ័យយោលោកចៅវាយគុយវីរៈបុរសខ្មែរកម្ពុជាក្រោមដ៏ក្លាហាន